អាយុវតនកុមារគឺនៅសល់ត្រឹមតែ7ថ្ងៃទៀតត្រូវអស់អាយុជីវិតទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គចាត់តាំងភិក្ខុដើម្បីមកសូត្រចម្រើនព្រះបរិត្តរហូតដល់ថ្ងៃទី7ទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តយាងមកដោយព្រះអង្គផ្ទាល់តែសូមបញ្ជាក់ថាចម្រើនព្រះជន្មនេះមិនមែនបានន័យថាឲ្យតែយើងខ្វះអាយុហើយយើងសុំឲ្យចម្រើនបច្ចុប្បន្នទៅអាយុនឹងកើនដូចប្រាថ្នានោះក៏ទេណាស់ញាតិញោមស្ដាប់យល់ទេស្ដាប់លឺហ៎មីក្រូហ្នឹងលឺហ៎ណាអត់មានខុសអីទេស្ដាប់ទៅហ៎លឺហ៎អត់ទេណាគឺទៀមទាឲ្យអាយុវែងវែងបើសិនជាគេសុំបានម្លោះគេអត់ស្លាប់ទេរហូតមកដល់ពេលនេះចឹងអត់ញោមបើសិនជាពិភពលោកទាំងមូលអាចចម្រើនព្រះជន្មទៅសុំបានទៅទីឲ្យញោមត្រូវអាយុ70សុំបាន7ទៀតទៅគ្រប់140បើគេសុំបានអត់ស្លាប់ទេមនុស្សញាតិញោមចឹងអត់តើអាត្មាបើសិនជាសុំបានអាត្មាចេះធោសោតជាងញោមហ៎សម័យព្រះមិនព្រះអង្គឲ្យភិក្ខុសង្ឃទៅចម្រើនព្រះបរិត្តឲ្យអាយុវត្តនកុមារអីចឹងញាតិញោមអាត្មាក៏ចេះព្រះបរិត្តខ្លះខ្លះដែរតាសោតយោតំងបរិធានតោបាថាយតថាកតិសតសបារមីយោចេះមកណោសោតបើសិនជាអាត្មាអាចសុំបានអាត្មាចេះធោអញ្ចឹងអាត្មាមិនមែនសុំដូចញាតិញោមត្រឹម10 20ឆ្នាំទេអាត្មាសុំដល់1000ឆ្នាំឲ្យនៅឃើញពិភពលោកបានយូរណាហើយញាតិញោមអាចសុំបានទៅសុំពីលោកគ្រប់គ្នាថាខ្ញុំកណាសុំអាយុម្នាក់ម្នាក់ឲ្យបាន1000ឆ្នាំសុំបានទេបានអត់អត់ទេអញ្ចឹងបានន័យថាការសុំនេះគឺអាយុនឹងវាអត់បានដូចប្រាថ្នាទេអាយុយើងមើលមុខអត់ឃើញទេណាអាយុណាអាយុមិនដឹងមុខមិនទេញាតិញោមអាយុមិនដឹងមុខមាត់អាយុយ៉ាងម៉េចមិនដឹងរៀងរបស់អាយុយ៉ាងម៉េចមិនដឹងពណ៌សម្បុររបស់អាយុមកយ៉ាងម៉េចទេតែយើងចេះគ្រប់គ្នាយើងដឹងគ្រប់គ្នាយើងនិយាយគ្រប់គ្នាថាខ្ញុំអាយុប៉ុណ្ណេះខ្ញុំអាយុប៉ុណ្ណោះហើយដាក់អាវិមុខទៀតអត់មានថាបងយុអីទេណាញាតិញោមមើលចឹងអត់អត់ថាខ្ញុំបងយុប៉ុណ្ណេះអត់ទេខ្ញុំអាយុប៉ុណ្ណេះអោដាក់ស្អាតតែមកអត់មានអាយុទេខ្ញុំអាយុប៉ុណ្ណេះអញ្ចឹងអាយុហ្នឹងអត់ឃើញពណ៌អត់ឃើញសម្បល់អត់ឃើញរូបអត់ឃើញរាងទេចុះម្នាក់ម្នាក់ក៏ស្រឡាញ់ម្លេះឥឡូវញាតិញោមមើលដែលគិតដល់ត្រង់ដឹងទេញាតិញោមតើចុះបើអត់ឃើញរូបរាងសោះហេតុអីបានស្រឡាញ់អាយុហ្នឹងម្លេះណោម្នាក់ម្នាក់អ្នកណាក៏ស្រឡាញ់អាយុនឹងដែរណោះអាយុនឹងណាអាយុនឹងណាអាយុនឹងណាញាតិញោមអាយុនឹងណាអាយុនឹងណាចង់បានម្លេះបានមិនដែរមើលឃើញតើអត់ដែលមើលឃើញផងពេលឡានបុកអូអាយុខ្ញុំម៉ាយតិចស្លាប់ទៅណោះឡានបុកភឹងហើយអត់ខាខ្លួនឯងស្លាប់ថាអាយុខ្ញុំតិចអស់ទៅពេលដែលញាតិញោមដែលត្រូវគេមកកាត់ដៃកាត់ជើងមកបៀតបៀនអាយុជីវិតញាតិញោមទៀតហ្នឹងណា
សុំលោកម្ចាស់អើយប្លន់អីប្លន់ចោះលោកយកគោយកកបីយកដំរីយកសេះយកមាសយកប្រាក់យកកែវកងពិទូសូរការមាសប្រាក់លុយឡានអ្នកឯងចង់បានប្រមាណយកប៉ុណ្ណឹងចោះទុកតែអាយុឲ្យខ្ញុំបានហើយស្ដាប់បានទេដល់ថ្ងៃទុកតែអាយុឲ្យខ្ញុំបានហើយអ្នកឯងយកអីយកចោះចាំបញ្ញាញោមគេថាខ្ញុំបាត់យកអីទាំងអស់ផ្ទះខ្ញុំមិនយកឡានខ្ញុំមិនយកមាសខ្ញុំមិនយកខ្ញុំចង់បានតែដៃមួយចហៀងឯងឲ្យអត់ឲ្យគេអត់ស្ដាយអីស្ដាយអាយុឃើញហ៎มันស្ដាយអាយុសរុបទៅក្នុងរូបរាងទាំងអស់សំខាន់ជាងគេអាយុជីវិតចឹងហ៎ញាតិញោមតើអាយុជីវិតពេលដែលញាតិញោមត្អូញពាក្យថាស្រឡាញ់កូនខ្ញុំស្រឡាញ់ប្តីខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំស្រឡាញ់គ្រួសារខ្ញុំខ្ញុំស្រឡាញ់ញាតិមិត្តខ្ញុំចាស់ឧទាហរណ៍បើសិនជាត្រូវជាកូនឬត្រូវជាឪពុកម្តាយស្លាប់តែគេថាឥឡូវហ្នឹងកុំយកជីវិតកូនខ្ញុំបើថាចង់អាលកមកអាលកខ្ញុំខ្ញុំសុខចិត្តសុខចិត្តហ៊ានពាំងចឹងហ៎ញាតិញោមដូចមិនសូវទេថាតែមាត់តើរឿងជីវិតកម្រអ្នកហ៊ានណាស់ញាតិញោមមានតែអ្នកងប់នឹងស្នេហាឯងញាតិញោមចឹងហ៎បើថាបងស្រឡាញ់អូនអូនក៏ស្រឡាញ់បងដែរតែម៉ែឪមិនព្រមឲ្យតោះយើងងប់អីងប់ទៅអាហ្នឹងមានតែស្នេហាងប់ទេដែលអត់ស្រឡាញ់អាយុជីវិតហើយរឿងអ្នកដែលថាចង់ងប់ចង់ងប់កំហើយញាតិញោមអ្នកថាតែអញ្ចឹងអ្នកខ្លាចបំផុតបើអញ្ចឹងមិនមែនភ្នែកទូលព្រះពុទ្ធោទេស្ដាប់បានទេញាតិញោមក្រោយញាតិញោមក្បែរអញ្ចឹងញាតិញោមស្ដាប់បានទេញោមមិនអាចឲ្យញោមបានញោមមកដល់ហើយដូចមុខជូរម្លេះណស្ដាប់បានបើអញ្ចឹងទេអាត្មាបញ្ជាក់ឲ្យញាតិញោមឡើងវិញថាអាយុជីវិតរបស់យើងម្នាក់ម្នាក់ឧទាហរណ៍ថាយើងសពថ្ងៃយើងស្រឡាញ់លុយឧទាហរណ៍ណាញាតិញោមថ្ងៃយើងស្រឡាញ់លុយថាបើសិនជាគេមកទិញញាតិញោមក្នុងតម្លៃខ្លួនញាតិញោមគេទិញ100,000 ដុល្លារតែសុំកាត់ក្បាលយកតែមួយទេអត់យកអីក្រៅពីហ្នឹងញោមលក់ហ៎ញាតិញោម100,000 ដុល្លារលក់អត់បើលក់ហាវម៉ួយមកហ៎តើ100,000 ដុល្លារកាត់យកតែក្បាលមួយខ្លួនຕົកឲ្យខ្ញុំឯងវិញអញ្ចឹងសបញ្ជាក់ថា100,000 ដុល្លារទិញជីវិតអត់បានទេខ្ញុំណាណាខ្ញុំណាណាងាយអញ្ចឹងបានន័យថា100,000 ដុល្លារទិញអត់បានឥឡូវមិនបាច់ទេមិនបាច់កាត់កឯងកាត់ត្រឹមតែពាក់កដាលខ្លួនទេຕົកក្បាលឲ្យលក់ដែរអត់ឲ្យ150,000 ដុល្លារពាក់កដាខ្លួនទុកឲ្យត្រឹមផ្សិតបានកាត់ចោលទៅលក់ឲ្យគេទៅអត់ព្រមទេញាតិញោមដោយសារអីដោយសារស្រឡាញ់អាយុជីវិតទៀតឯងញាតិញោមមើលចុះឥឡូវបើចម្រើនប្រជជនខ្លាចអីថាខ្លាចស្លាប់ចុះហេតុអីបានខ្លាចស្លាប់មកពីខ្ញុំស្រឡាញ់អាយុជីវិតខ្ញុំទៀតអញ្ចឹងមកគ្រាហ្នឹងផុតអាយុជីវិតហ្នឹងអត់មានញាតិញោមអញ្ចឹងអត់ណាញាតិញោមតើឥឡូវញាតិញោមតាមសតិនៃបញ្ញាក្រសែនៃព្រះធម៌វិញ
ព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គសម្ដែងប្រារព្ធចំពោះរឿងអាយុវឌ្ឍនកុមារនឹងលោកប្រារព្ធនៅគាថាថាអភិវាទនសីលេសនិច្ចំវុទ្ធាបច្ចាយិណោចត្តារោធម្មាវឌ្ឍន្តិអាយុវណោសុខាងពលាំងប្រែជាភាសាខ្មែរថាអាយុវណ្ណៈសុខៈពលៈទាំងឡាយនេះកើតមានបានអាស្រ័យលើបុគ្គលចេះគោរពចំពោះលោកអ្នកដ៏មានសិលឬក៏ចំពោះលោកអ្នកដ៏មានគុណមានសីលគុណជាដើមគឺចាស់ប្រធាចារ្យឬចាស់ប្រធាចារ្យញាតិញោមណានៅក្នុងគាថាហ្នឹងព្រះអង្គប្រែអញ្ចឹងណាញាតិញោមព្រះអង្គសំដែងអញ្ចឹងណាអាយុចង់បានវណ្ណៈចង់បានសុខៈចង់បានពលៈចង់បានចង់ហេតុអីបានព្រះអង្គថាបើចង់បានលុះត្រាណាតែគោរពចំពោះលោកអ្នកដែលមានគុណមានសីលគុណជាដើមឬអ្នកដែលចម្រើនដោយវ័យគឺចាស់ប្រធាចារ្យស្ដាប់បានទេញាតិញោមលោកចាស់ដែលលើគាថាហ្នឹងអត់សាពីតិយាវិវច្ចន្តោសូមឲ្យចង្រៃទាំងពួងទាំងឡាយរបស់អ្នកសัพពរោគោវិណាសន្តោសូមឲ្យរោគទាំងពួងរបស់អ្នកជាសះស្បើយទៅមេតេភវៈខ្វន្តរាយោអន្តរាយកំបីមានដល់អ្នកឡើយសុខៃទីឃាយុកោភវៈសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងមិនគេឲ្យពណ៌ណាខាងលើណាញាតិញោមស្ដាប់ស្ដាប់បានអត់ញេញ៉ៃគេលោស្ដាប់អត់បានអីបានណាមិញដល់ណាហើយចុះឥឡូវមើលអ្នកស្ដាប់បានសួរសិនដល់ណាហើយមិញតើត្រឹមឲ្យពណ៌ណាថាភវៈអភិវាទនសីលេសនិច្ចំអំបាញ់មិញអាត្មានិយាយពីខាងដើមមកដល់កន្លែងថាអភិវាទនសីលេសនិច្ចំវុទ្ធាបច្ចាយិណោចត្តារោថាមេវឋានទេអាយុវណ្ណសុខខាងពលៈអាយុវណ្ណសុខខាងពលៈចម្រុងចម្រើនកើតមានដល់អ្នកណាដែលជាអ្នកគោរពដល់បុគ្គលអ្នកមានសីសីលៈណាញាតិញោមមានសិលណាឬក៏អ្នកចម្រើនដោយសីលគុណឬក៏អ្នកដែលចម្រើនដោយវ័យគឺចាស់ប្រធាចារ្យធរហ្នឹងហ៎ដែលស្ដាប់បានអត់ថៃចម្រើនបច្ចុប្បន្នមាននឹកឃើញធរហ្នឹងអត់នឹកឃើញធរហ្នឹងហ៎លោកចាមិនដែរដែលនឹកឃើញធរហ្នឹងអត់ចម្រើនបច្ចុប្បន្នទៀតញោមដែលនឹកឃើញធរហ្នឹងហ៎ចម្រើនបច្ចុប្បន្នហ្នឹងព្រះអង្គសំដែងជាមួយអាយុវឌ្ឍនកុមារណាញាតិញោមគៀថាអំបាញ់មិញហ្នឹងតើថាបើចង់បានអាយុវែងចង់បានពោស្អាតពណ៌នឹងរូបរាងស្អាតបាច់ប្រើលេឯងបាច់ទឹកអប់អីទេញាតិញោមណាមិនបាច់លាបក្រែមអីទេអាយុវណ្ណៈសុខៈចង់បានសុខរវាងយើងនឹងគេគេនឹងយើងភូមិយើងភូមិគេសង្គមយើងនឹងសង្គមគេចង់បានពលៈកម្លាំងមាំមួនបើប្រះចាកការគោរពជាមួយអ្នកមានគុណគឺសីលគុណក្តីអ្នកចម្រើនដោយគុណក្តីឬក៏ប្រះចាកនៅការគោរពចំពោះបុគ្គលដែលចាស់ប្រធាចារ្យឬក៏អ្នកចម្រើនដោយវ័យជាងយើងក្តីអត់បានទេ4ប្រការហ្នឹងញាតិញោមតាន់ណែមិនអត់មាត់តាន់អត់អត់មាត់អត់តាន់ទេអ្ហ៎តាន់អត់មាត់ទេតើអញ្ចឹងញាតិញោមណាសូមបញ្ជាក់ញាតិញោមអញ្ចឹងអាយុវណ្ណៈសុខៈពលៈមិនមែនមានលើលោកអាចារ្យឲ្យមកយើងទេយើងដើរបន់សពថ្ងៃពឹងលើលោកអាចារ្យឲ្យមកយើងអត់ញាតិញោម
អត់ពឹងទេណាខ្លះពឹងលើលោកអាចារ្យឲ្យសំបីសុភះលោកអត់សុភះផងអាងចូលមួយលោកអាចារ្យសុភះអាចារ្យឲ្យត្រឡប់ផ្ទះបាត់ថ្វាយអង្គមព្រះក៏អត់សុំសិលក៏អត់សមាទានសិលក៏អត់ស្ដាប់លោកទេក៏អត់ចម្រើនព្រះបរិត្តក៏អត់ស្អីក៏អត់ទាំងអស់ពឹងលើអាចារ្យឲ្យបានអត់អត់ទេឥឡូវញាតិញោមមើលទៅឆ្លើយទាំងអស់គ្នាពឹងលើលោកអាចារ្យឲ្យបានអត់អត់ទេណាដឹងខ្លួនឯងថាអត់ដែរចុះមិនក៏អត់ប្រឹងបើលោកអាចារ្យគាត់មិនដឹងថាបញ្ចូលមន្តគមអាយុវណ្ណៈសុខៈបលៈនឹងចូលតាមណាដែរណាលោកអាចារ្យណ៎តែរឿងចេះឲ្យពោចេះអាត្មាក៏ចេះឲ្យពោឲ្យពោព្រោះទៀតអាយុសមឲ្យមានអាយុយឺនយូរជាង100ព្រះវស្សាអាយុតាម120ដោយលោកយាយវិសាខាសាច់ក៏នៅចាំថ្មីក៏មិនតាន់បាក់សក់ក៏មិនតាន់ស្កូវចាស់តទៅចាស់ព្រឹកចាស់ប្រេងចាស់មិនវង្វេងចាស់កាន់ពុទ្ធសាសនាចាស់ខំជីរបូតខំពុតល្បេះខ្មោចតលតម្រេះធ្វើមិនត្រូវចេះឲ្យពោច្រើនជាងដល់ទៀតដល់ញាតិញោមប៉ិនឲ្យបានតែមកឲ្យចាស់នៅតែចាស់ដដែលអត់ចង់អត់វណ្ណៈសមមានពលល្អមាត់មងគុណមើលខ្នងសមនឹងស្មាគុណមើលចង្ការសមនឹងមុខមុខញញឹមប្រព្រឹមប្រប្រៃបីដូចរៈស្មី7 8គុណមើលទៅភ្នែកថ្លាដូចជាកញ្ចក់គុណមើលមកសក់ទុនដូចជាសម្ដីស្ដាប់នៅសម្ដីព្រោះដូចសំនៀងដងស្ទឹងសង្កែមថាចាំចិនថៃយួនខ្មែរក៏ចូលចិត្តស្ដាប់សំឡេងអស់លោកដែរគ្រប់គ្រប់គ្នាហើយសួរបានអត់អត់បានហើយគេចេះថាអត់ចេះសំឡេងកាលនៅក្មេងព្រោះឥឡូវដល់ចាស់ហើយណាលោកចាស់ខ្លះដល់យើងចាស់ហើយស្អកហ្នឹងស្អកសលេងអត់ព្រោះឯងអត់ព្រោះឯងអាត្មាកាលពីនៅក្មេងអាយុ15 16ទេសនាអូយព្រោះជាងនឹងទៀតហ្នឹងហើយកាលមិនទាន់បែកសំលេងញាតិញោមទេចាប់ផ្ដើមទេក្មេងក្មេងឡើងមើលដោយសារយើងអត់ទាន់បែកសំលេងតោះឥឡូវមានដូចមុនហើយណាញាតិញោមស្ដាប់ថាអាយុសិត40អីនោះហ្នឹងចឹងហ៎ញាតិញោមតើស្ដាប់តំណង40តំណង50អីនោះហ្នឹងហើយប៉ិនដល់តាមពិតលោកក្មេងមកលោកដែរណោះញាតិញោមណោះចឹងអត់តើអាហ្នឹងអាត្មាឲ្យញាតិញោមគិតមើលតើបានឬក៏មិនបានក្រាន់ថាសំបញ្ជាក់ញាតិញោមថាបើចង់បានអត់គោរពអត់បានទេញាតិញោមអ្នកចម្រើនដោយគុណអ្នកចម្រើនដោយសីលគុណអ្នកចម្រើនដោយសីលគុណអ្នកមានសិលខ្ពស់ជាងយើងអតីតញោមអត់សិលទេញោមគោរពអ្នកមានសិល5ឯញោមអ្នកសុំសិល5ញោមគោរពអ្នកមានសិល8ញោមអ្នកមានសិល8ញោមគោរពអ្នកមានសិល10ញោមអ្នកមានសិល10ញោមគោរពអ្នកមានសិល4សិក្ខាបទ227អ្នកមានសិល4សិក្ខាបទ227គោរពតាមពុទ្ធវចនៈដែលព្រះអង្គសម្ដែងមកដោយម៉ត់ចត់អានឹងហើយបានផ្ចិតផ្ចង់ល្អហ្នឹងអាយុហ្នឹងវាមានវណ្ណៈហ្នឹងមានហើយបើអត់សិលវណ្ណៈល្អអត់ញាតិញោមមើលអ្នកអត់សិលមើលចាំមើលគាត់ជេរចៅរាល់ថ្ងៃមើលល្អអត់ចឹងហ៎អត់សិលប្រឹងជេរប្រឹងជេរអាក្រក់អ្នកណាឥឡូវចាំមើលគាត់ក្តាប់មាត់ឲ្យសម្លែកភ្នែកយើងសម្លក់ដាក់គេមើលមិនវិញដែរចាំមើលអាក្រក់អ្នកណាដែលមើលចឹងអត់ញាតិញោមទេខ្លាំងខ្លាំងចឹងតិចថាស្ដីឲ្យទៅមុខជូរម៉េចចុះអនុមោទនីហ្នឹងហើយជូរហ្នឹងឲ្យសាធុបន្តិចទៅឲ្យរីករាយបន្តិចតើឲ្យញញឹមញញែមបន្តិចទៅមនុស្សអត់ញញឹមកុំសង្ឃឹមការលក់ដូរណាបើមនុស្សអត់ថ្លៃធ្នូកុំសង្ឃឹមសេរីសួស្តីចឹងអត់ញាតញោមឥឡូវសួរអ្នកលក់នៅស្វាយតមើលបងប្អូនណាអ្នកលក់បើថាមុខកញ្ញៅចាំតែគេសួរមួយម៉ាត់តាជឿហ៎ញាតញោម
ហើយយើងអត់ចាំបាច់មានកញ្ញូវមិនកញ្ញូវទេអោដាក់បាច់ទៅយើងឲ្យញឹមចោលោះជិះម៉ូតូក៏ឲ្យញឹមដាក់ទៅជិះឡានក៏ឲ្យញឹមដាក់ទៅបើប៉ិនកុំឲ្យញឹមដាក់ឆ្កែដាក់ឆ្មាអីណាប្រយ័ត្នគេថាយើងដល់កបើប៉ិនឲ្យញឹមទៅឲ្យយ៉ាងហោចណាស់ក៏គេសួរយើងមួយម៉ាត់អេអូនណាយលក់អីហ្នឹងអូម៉ែខ្ញុំលក់តែកឆែតអីនឹងតគួន2ដុំគត់ចាំមកដុំប្រមាណអូនញុំល្អមែនណាមកដុំសងគេសួរយើងហើយបើយើងដាក់ប៉កទៅមុខកញ្ញូវបើភាសាខ្មែរនិយាយព្រោះស្ដាប់បន្តិចទៅគេថាមុខដូចកចងបាញ់មានតែណាសួរយើងគេញាតិញោមដែរសង្កេតចឹងឯងចឹងហើយចឹងបានឲ្យញញឹមណាក៏មុខជូពេកខ្លះរាប់បាតមុខកញ្ញូវញូវឲ្យចាំមើលជាតិក្រោយនឹងអាក្រក់កញ្ញូវញូវចឹងដែរសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីខ្លះរាប់បាតមុខកញ្ញូវញូវឲ្យចាំមើលជាតិក្រោយនឹងអាក្រក់កញ្ញូវញូវចឹងដែរហ្នឹងហើយដាក់បាតលោកមុខកញ្ញូវអត់ចេះញញឹមសោះនាងបញ្ញាប៉ាប៉ាអាក្រក់ដោយសារអីដោយសារដាក់បាតព្រះបជ័យកពុទ្ធកញ្ញូវចឹងមកអាក្រក់ហ្នឹងហ៎អើនាងខុចចតរាខ្នងគមដោយសារអីដោយសារឃើញព្រះអង្គលោកបិណ្ឌបាតខ្នងកោងមកធ្វើតម្រាប់តាមលោកអញ្ចេះលោកអញ្ចេះក៏ពុតខ្នងអញ្ចេះពុតអញ្ចេះបានមកកំភ្លេមកស្អាតយើងចង់អញ្ចឹងដែរតើបើអត់ទេប្រឹងឲ្យញឹមបន្តិចទៅតើកំបាច់ដល់ឲ្យញឹមដល់ជូកាកស្លាកំបាច់អីហ្នឹងហើយគ្រាន់តែញឹមទៅតើដាក់បាតលោកឲ្យញឹមទៅអើស្ដាប់ព្រះអង្គចម្រើនព្រះបរិត្តឲ្យញឹមទៅធ្វើអីឲ្យញឹមតិចទៅណាមួយថ្ងៃសោយបាន50ឆ្នាំអីតើអាយុវែងហ្នឹងហើយញាតិញោមណាអញ្ចឹងសូមបញ្ជាក់ញាតិញោមទាំងអស់គ្នាឲ្យបានជ្រាបនៅក្នុងន័យហ្នឹងហើយមិនបន្តឲ្យវែងទេអនុថែអត់ទាន់បានទេផងភ្លេចនឹកឃើញមហាថែតឯងសោះអនុថែមិនមែនព្រះអង្គផិនវុធីទេណាញាតិញោមនឹងហើយព្រះអង្គផិនវុធីជាប់ទៅសំដែងធរខាងវត្តនាគកវ័នហើយនឹងមួយកន្លែងទៀតនៅខាងស្រុកបោះសែតខេត្តកំពង់ស្ពឺអត់បានដោយសារនិមន្តអាត្មាខាងនេះនិមន្តតែ3ខែហើយខាងណែអញ្ចឹងទៅព្រះអង្គទៅជំនួសព្រះអង្គនេះពនាមថាវរៈសីឡាវជេនសវណ្ណៈញាតិញោមណាព្រះអង្គគង់នៅវត្តតាំងកសាំងខាងត្បូងរាជធានីភ្នំពេញតើហើយព្រះអង្គក៏បាននិមន្តចូលរួមសំដែងជាមួយអាត្មាឥឡូវនេះចង់ឲ្យអនុថែបញ្ជាក់ដោយសារមានសំណួរមួយអំពីអដ្ឋបច្ចិកៈព្រាមញាតិញោមចាំស្ដាប់សំណួរហ្នឹងអាត្មាសួរអនុថែតាមសាច់រឿងបន្តិចបានដឹងថាល្អល្អមើលមែនល្អស្ដាប់ទេស្ដាប់ធោះអត់ល្អស្ដាប់ទេហីល្អស្ដាប់ទេល្អមើលល្អស្ដាប់អញ្ចឹងអាត្មាស្មានតែល្អមើលហ្នឹងហើយហើយមើលល្ខោនល្អស្ដាប់ទេល្អមើលចាល្អមើលមែនល្អស្ដាប់ទេណាចឹងដល់ញោមតាមបន្តិចបានដឹងថាល្អស្ដាប់អនត្ថបច្ចិកៈព្រាមអនត្ថបច្ចិកៈព្រាមហ្នឹងគាត់អត់ដែលដឹងថាពុទ្ធសាសនាហ្នឹងព្រះអង្គប្រកែមិនទេមិនដឹងថាព្រះសម្មាសម្ពុទ្ធព្រះអង្គឆ្លាតព្រះអង្គវៃយ៉ាងម៉េចទេប៉ុន្តែឮគេនិយាយទៅអូយព្រះអង្គអគ្គបុគ្គលលើលោកអ្នកណាក៏គេនិយាយដែរព្រះអង្គប្រកែព្រះអង្គខ្លាំងព្រះអង្គជ្រាប10000លោកធាតុអញ្ចឹងចង់ដឹងមើលសាទៅសួរព្រះអង្គដឹងអត់អត់តែជ្រះថ្លាញាតិញោមប៉ិនតែចង់ទៅសួរមើលតើព្រះអង្គដឹងអត់ចេញពីផ្ទះគាត់ទៅឆ្ពោះទៅកាន់វត្តតើដល់វត្តថ្វាយអង្គមព្រះអង្គមើលដូចមិនមែនប្រពុតទេក៏ប្រពុតតើប្រហែលជាប្រពុតថ្វាយអង្គមហ្នឹង
ចាអត់ដែលដឹងលោកញាតិញោមយើងអត់ដែលដឹងលោកក៏មិនដឹងថ្លៃអង្គមមិនដែរញាតិញោមណោះបើយើងទៅដល់យើងអត់ដែលថ្លៃអង្គមលោកដែរឃើញអ្នកអត់ដែលថ្លៃអង្គមលោកថ្លៃអង្គមលោកហ៎បាក់គូតបាក់ក្បាលបាក់គូតបាក់ក្បាលមកថ្លៃអង្គមកើតណាញាតិញោមបើដែលដែលថ្លៃអង្គមលោកអត់ចឹងទេតែសារអត់ដែលថ្លៃអង្គមលោកខ្លះថ្លៃអង្គមលោកសលីបថៅដឹងលីបថៅមិនហ៎នេះទាញមកកាប់ចេះអញ្ចឹងណាអើខ្លះថ្លៃអង្គមលោកត្រូវអាពីចេះជ្រាក់មកចេះបើណាដែលឃើញអញ្ចឹងហ៎ណាងាយហ្នឹងថ្លៃអង្គមអត់សូវចេះហ៎អាហ្នឹងបើថ្លៃអង្គមដែលត្រូវខ្លះគេថ្លៃអង្គមមកអញ្ចេះទៅបើថ្លៃអង្គមគេថាកំពុំដូចកែឈប់ណាអញ្ចេះលីញាតិញោមណាយ៉ាងណែកងអញ្ចេះលីក្រាបសំពះនមស្ការអីនោះចឹងអត់ចឹងបើចេះថ្លៃអង្គមអត់សូវឆ្កងទេតែបើអត់ចេះថ្លៃអង្គមទៅដល់បាស់គូតបាស់ក្បាលបាស់គូតបាស់ក្បាលអខ្លះបាត់ជើងថ្លៃអង្គមអត់កើតទៀតណាញាតិញោមបើញោមចាស់ចាស់សិតធ្លាប់ថ្នាក់អស់ហើយញោមណ៎ណាញោមណ៎ណងាយធ្លាប់អស់ហើយញោមប៉ុន្តែសំខាន់កូនចៅញាតិញោមខ្លះសំបីថ្លៃអង្គមក៏អត់សូវចេះដែរហើយអញ្ចឹងសិតចោតគេទៀតណាអូយក្មេងឥឡូវដូចក្មេងកាលមុនហ្នឹងមិនដូចកាលមុនក៏មុនចាស់ចាស់ច្រាស់ហ្នឹងអស់ហើយហ្នឹងកាលពីមុននៃហ្នឹងឥឡូវវាខុសគ្នាដោយសារអីមិនមែនយើងប្រទោសបន្ទោសទៅលើក្មេងហ្នឹងដែរមិនមែនយើងចោទទៅលើអស់លោកខាងក្រោយហ្នឹងដែលថាអត់ដូចមុនទេដោយសារតែយើងដែរអត់ដូចមុនណាញាតិញោមឥឡូវចូលបន្តិចចាស់មិនមែនយើងចោទលើក្មេងទេចោទលើចាស់ផងដែរដែលចាស់ហ្នឹងអត់បានបរៀនក្មេងដែរហ្នឹងណាអាត្មាធ្លាប់ជួបតែទេសនាឲ្យតែក្មេងមកញ៉ៃញ៉ៃកាន់សំពត់ចង្អុលមុខហើយតលេឆ្ងាយតតតតលេឆ្ងាយតាត់ដែងកពប់នោមឡើយហើយមកស្ដាប់ធោឲ្យយើងប្រងសិតតាត់គ្នាកពប់នោមម្នោះហើយគ្នាដឹងហីតក្បែរយាយនឹងតាហ្នឹងធ្វើអីតោសិតតាត់នោះអូអត់បានទេឲ្យតែស្ដាប់ធោដឹងមានអ្នកតាត់តែវាអត់ហ៊ានតក្បែរទេអញ្ចឹងអត់ញោមមានជឿថាមានដែងក្មេងអញ្ចឹងអត់មានហើយមកវេទនាហ្នឹងចុះមកពីយើងខ្លួនឯងហ្នឹងណាថ្ងៃមុនអាត្មាទៅធ្វើមៀកកបោជាទៅធ្វើមៀកកបោជានៅឯភ្នំជីសូមានតែស្ដាប់បានស្ដាប់ខ្សែអាត់ហ្នឹងអត់អើសួរចាស់ចាស់អត់ដឹងទេចាញ់ក្មេងក្មេងទេពុទ្ធប្រវត្តិហ្នឹងសួរក្មេងក្មេងដឹងទាំងអស់វាឆាប់ចាំអាត្មាឲ្យក្ដាស់មើលទៅដល់3 4អាទិត្យទៅអាត្មាសាក់សួរសួរក្មេងឲ្យជូនវត្ថុអនុស្សាវរីយ៍សភុបិចអីទៅឆ្លើយដល់ឲ្យយាយឆ្លើយពពុតកើតថ្ងៃណាខែណាឆ្នាំណាអត់ដឹងសោះត្មងចាញ់ក្មេងអត់យើងឥឡូវនេះមិនមែនពុទ្ធសាសនាផ្ញើលើយើងទេញោមឯងដឹងខ្លួនឯងទៅយើងនេះផ្ញើត្រពុទ្ធសាសនាបានប្រមាណទៀតយ៉ាងយូរណាស់100ឆ្នាំទៀតស្ដាប់អស់ហ៎ចិត្តថាច្រើនអញ្ចឹងទៅយកចិត្តខ្លះទៅដឹងតែបានដែរហ្នឹងបើថាដល់100ហ្នឹងណាតែអាត្មាបាន100ហ្មងហ្នឹងហើយប៉ុន្តែព្រះពុទ្ធសាសនាផ្ញើនៅលើពលកខាងក្រៅយើងនៅបីចាស់សំបីតែខ្លះបង្រៀនឲ្យកូនចៅថ្វាយអង្គមមិនដែលបង្រៀនផងញាតិញោមហើយជាចោតចុះប៉ោះវត្ថុស្បើកធផ្សាយធប៉ោះទូរទស្សន៍ផ្សាយធចំមិនក្មេងមើលបានអីមើលមកពីយើងអត់នាំឲ្យវាមើលប៉ាំងតាំងវាតូចអត់នាំឲ្យស្ដាប់តាំងវាតូចហើយក្មេងនាំឲ្យស្ដាប់តាំងវាតូចនាំឲ្យគោរពតាំងវាតូចធំឡើងគឺថ្វាយអង្គមឲ្យស្អាតហើយចេះធទៀតញាតិញោមជឿថាអញ្ចឹងហ៎ញាតិញោមមកមែនអត់ហ្នឹងហើយតើហើយបើសិនជាយើងអត់ដែលនាំទេណាទៅវត្តវាមិនហ៊ានទាំងនិយាយមួយលោកផង
អត់ហ៊ានទាំងថ្វាយអង្គមលោកមិនហ៊ានទាំងនិយាយជាមួយលោកហើយថែមទាំងលឺដំណឹងតិចតួចស្អប់លោកថែមទៀតមែនមែនហ្នឹងហើយហើយចឹងយើងចោតអ្នកណាឥឡូវណាសម័យយើងឥឡូវរអ្នកដែលយុវជនយុវនារីខ្មែរឲ្យប្រកាសអត់មានទេញាតិញោមចឹងអត់ទេប្រកាសតែម៉េចបើមើលក្បាលសិទ្ធិកូរ៉េទាំងអស់ហ្នឹងយុវវ័យសិទ្ធិកូរ៉េទាំងអស់ស្លៀកខោសិទ្ធិកូរ៉េញាតិញោមអាខោលើផ្សិតអត់ស្លៀកទេសោកចិត្តស្លៀកអាមយេសជាប់កកូតហើយថងណាដែលបញ្ជាក់ថាយុវយជនយុវនារីរបស់ខ្មែរញាតិញោមថាអញ្ចឹងតិចខឹងលោកទេចំចំម៉េះបើត្រូវថាអញ្ចឹងថាអញ្ចឹងញាតិញោមណ៎កុំខឹងអីណ៎បើហើយសួរអាត្មានិយាយចឹងត្រូវអត់បើហើយចេះគេថាគេជនជាតិបរទេសគេមកលេងប្រទេសកម្ពុជាយើងបើសិនជាមកលេងកម្ពុជាយើងឃើញតែម៉ូដែលរបស់គេទាំងអស់គេមិនមកទេញាតិញោមមើលសក់របស់គេមើលសម្លៀកបំពាក់របស់គេមើលការលោតហក់ការដើរលេងជក់គ្រឿងញៀនលេងលបែងក៏ដូចគេដែរគេមកទៅអីដោយសារគេគិតថាប្រទេសគេផ្សេងអរិយធម៌ផ្សេងប្រទេសយើងអរិយធម៌ផ្សេងវប្បធម៌ផ្សេងការរស់នៅផ្សេងបានគេមកដល់មកមកមើលក្បាលអូសាជនជាតិឯងទាំងអស់នៅនេះមើលស្លៀកខោសាជនជាតិឯងទាំងអស់អាម៉េចក៏មានអាម៉េចក៏មានគេមកមើលពីប្រទេសគេមកដល់ស្រុកខ្មែរយើងដោយសារអីមកពីគេអត់មានអង្គរវត្តគេចង់មកឃើញអង្គរវត្តចឹងអត់ញាតញោមបើប្រទេសគេមានអង្គរវត្តក៏គេខ្ពើមកស្រុកយើងដែរដោយសារគេមានអង្គរវត្តចាំបើសិនជាមកដល់ប្រជាជនយើងដូចប្រជាជនគេក៏គេមិនចង់មកស្និទ្ធស្នាលដែរដោយសារអីគេដឹងថាព្រះរាជាណាចក្រកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈពោពេញដោយប្រពៃណីនិងវប្បធម៌ទុនភ្លន់ទេពអសរបីដូចជាទេវអសរដោយមានក្បាច់រចនាព្រះរូបរូបអប្សរាតែញ៉េអោបុរសនិងនារីពោលពាក្យទៅវិញទៅមកពីរោះក្មេងពោលពាក្យទៅចាស់ផ្អែមល្ហែមការនិយាយស្ដីរុះរាយរាក់ទាក់ចិត្តរបស់ប្រជាពលរដ្ឋខ្មែរគឺជាចិត្តស្លូតល្អបានគេចង់មកហ្នឹងណាហើយបើមកលេងក្បាល2 3ពក្ហមផងខៀវផងលឿងផងហើយស្រុកគេមានលឿងខៀវមានខ្ញុំជឿថាមានអត់ទេចឹងមិនត្រូវចិត្តអស់លោកក្មេងក្មេងទេបន្តទេតិចទៅណាញាតិញោមណាតើហើយបើមិនទេទេញាតិញោមបើមិនជួយប្រាំបន្តិចទេប្របាក់ដែរហ្នឹងហើយកុំបន្ទោសចាស់បន្ទោសក្មេងច្រើនពេកដែរបន្ទោសមកពីយើងដែរហ្នឹងណាញាតិញោមយើងហ្នឹងណាឃើញកូនធ្វើអញ្ចឹងស្អាតអីអានេះកាត់កពូចតោណាទេអាមួយហ្នឹងស្អាតខុសគេតែហ្មងកូនឯងវ៉ៃទៅអោនក្បែងអញ្ចឹងលួចតែញឹមពីអ្នកតាយនិយាយបិទមាត់ចិត្តទេអាហ្នឹងស្អាតតែវាស្លៀកពាក់អញ្ចឹងហ៎ហើយដល់ពេលហើយវាបានចិត្តដែរឲ្យដល់សរសើរញាតិញោមជឿថាមែនមែនបើហើយជឿថាខឹងអត់អាត្មាថាអាត្មាថាអញ្ចឹងខឹងអត់អត់ខឹងទេតែអត់ខឹងទេតើញាតិញោមគិតដែរណាអើដូចគេថាវត្តអញ្ចឹងវត្តនេះធ្វើបន់ដែលដាក់បាសលោកសោះអ្នកគេថាខ្វាយមកកណោលោកអាចារ្យលោកគ្រូចារិកម្មដែលដាក់បាសលោកសោះក្មេងបានតែថាតាហើយយើងអ្នកដាក់នេះបន់នៅវត្តច្រើនតែលោកអាចារ្យហើយនឹងលោកគ្រូចារិកាអ្នកប្រមូលគ្នាដាក់បាសឯក្មេងបានតែថាអញ្ចឹងអត់វាដែលដាក់បាសឲ្យវាដាក់ក៏រំទៅមិនដាក់ដើរថាទៅហើយយើងឯនេះឮគេដើរថាដល់អប់សុកប្រមូលគ្នាដាក់លាន់ពេញវត្តទៅ
ែដាក់លាន់ពេញវត្តលោកនៅក្នុងកុដដែរគ្នាសើក្មេងក្មេងលើកបាក្តាំងក្តាំងប្រមូលគ្នាលោកដែរលោកហ្នឹងអាត្មាមកលងអីបើគេដាក់បាសឲ្យរាំហ្មងហ្នឹងមិនអញ្ចឹងតើអីរាំតែប្រសក់ហ្មងលោករាំម្ដងមើលចុះបើចង់រាំល្អដាក់តាមភូមិទៅតែដាក់ក្នុងវត្តវត្តអាត្មាអាត្មារាំក្នុងវត្តអាត្មាតែមានតែរាំផ្ទះញាតិញោមណាអញ្ចឹងហ៎ហ្នឹងហើយអញ្ចឹងដល់គិតដែរណាបើយើងចោតក្មេងអាក្រក់តើមកពីចាស់ហ្នឹងដែរឥឡូវក្មេងដើរថាអត់ដាក់បាសឯងប៉ុននេះគ្មានអីលេងសោះបានតែថាមានលុយដែរជួលប៉ុនយើងដែរយើងដាក់ម្ដាស្រែយើងដែរប៉ុន្តែយើងនេះគេថាច្រើនពេកអូយរបស់កាជីជួលបាសមកទៅក្មេងដាក់ទៅវាយប្រាវទៅបែកបាសបែកក្បាលបែកអីទៅអូយប៉ុនតាហ្នឹងអាក្រក់ចឹងហ្មងប៉ុនហ្នឹងក៏មិនមានប៉ុនអត់មានបែកក្បាលកូនឯងទេមែនមែនតើអានឹងអញ្ចឹងកុំខឹងនិយាយត្រង់ត្រង់អញ្ចឹងណាតើកុំខឹងឥឡូវចូលដល់រឿងបាញ់មិញញាតិញោមអត់ស្គាល់ព្រះអនាថបច្ចកៈព្រាមហ្នឹងអត់ស្គាល់ព្រះទៅដល់ដឹងទៅអូហ្នឹងបែបព្រះថ្វាយអង្គមព្រះអង្គពនាមសមណៈគោដំហ្នឹងព្រះសម្មាសម្ពុទ្ធលោកមានដីកាយ៉ាងពិរោះតថាគតហ្នឹងហើយសមណៈគោដំហ្មងអូយព្រះអង្គឯងព្រះអង្គឮតែគេនិយាយណាព្រះអង្គថាព្រះអង្គប្រកែឥឡូវនេះឆ្ងល់យូរហើយព្រះអង្គចង់សួរព្រះអង្គឲ្យព្រះអង្គឆ្លើយមើលរួចមួយរួចឬគេថាព្រះអង្គប្រកែមែនហ្នឹងឥឡូវព្រាមជើញអញ្ជើញព្រាមឯងសួរទៅថាគាត់ចាស់ចង់សួរពីរឿងអីថាខ្ញុំកណាឆ្ងល់ត្រង់ដែលពាក្យថាប្រយោជន៍និងមិនប្រយោជន៍ប្រយោជន៍ហ្នឹងយ៉ាងម៉េចបានជាប្រយោជន៍យ៉ាងម៉េចខ្លះដែលរមបានជាប្រយោជន៍ឥឡូវដែលរកបានជាប្រយោជន៍ហ្នឹងប្រយោជន៍យ៉ាងម៉េចខ្លះបានជាប្រយោជន៍មកឯមិនបានជាប្រយោជន៍មកយ៉ាងម៉េចខ្លះតាងលោកសំដែងរបស់ដែលមិនមានប្រយោជន៍សំដែងប្រាប់អនាថបច្ចកៈព្រាមណាញាតិញោមរបស់ដែលមិនមានប្រយោជន៍6យ៉ាង1ការដេកដល់ថ្ងៃត្រង់ហ្នឹងអត់ប្រយោជន៍ដែរណាញាតិញោមព្រះអង្គឆ្លើយជាមួយព្រាមអញ្ចឹង2ការខ្ជិលច្រអូស3ភាពជាបុគ្គលកាច4ភាពជាអ្នកដេកយូរ5ដើរផ្លូវឆ្ងាយតែម្នាក់ឯង6កិរិយាចូលទៅសែបគប់នៅភរិយាអ្នកដតី6នេះអត់ប្រយោជន៍ទេតាំងប្រាប់ព្រាមនឹងអញ្ចឹងតើព្រាមស្ដាប់មើលអូអញ្ចឹងមែនអត់ប្រយោជន៍មែននេះព្រះអង្គប្រកែរបស់លោកមែនជ្រះថ្លាណាញាតិញោមសប្បាយចិត្តរីករាយដល់ព្រះអង្គឆ្លាតមែនយូរហើយព្រះអង្គអត់បានសម្ដែងធម៌នឹងប្រាប់ឯងយូរហើយមិនបានមកសួរព្រះឥឡូវនេះនៃ6យ៉ាងហ្នឹងហេតុអីបានមិនមានប្រយោជន៍អរតនីអនុថែប្អូនយូរដែរហើយមិនបានទេញាតិញោមអាណិតលោកដែរ43នាទីហើយណោះហ្នឹងហើយចឹងសូមអរតនីអនុថែព្រះអង្គជេនសវណ្ណៈញាតិញោមណាលោកមិនសូវបានវោហារច្រើនទេតែបានសម្រស់យងកូនគេនឹងស្អាតចឹងញាតិញោមមើលអញ្ចឹងទេសម្រិទ្ធនានិមន្តលោកម្ចាស់ប្អូនអនុថែណាដើម្បីបញ្ជាក់នៃសេចក្តីហ្នឹងតើមានន័យយ៉ាងម៉េចប្រគេនលោកម្ចាស់គ្រប់ព្រះអង្គចែកជូនញាតិញោមទាំងអស់ឲ្យបានជ្រាបក្នុងន័យនេះផងសម្រិទ្ធនានិមន្តសូមអនុមោទនីនមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោរតនតយស្សៈខ្ញុំបគុណាម្ចាស់សូមគោរពនមស្ការចំពោះប្រជុំនៃរតនៈទាំងឡាយ3
គឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពគិរវៈសង្ខេបបាត់បែបគ្លីតែប៉ុណ្ណេះនឹងសូមធ្វើកិច្ចនមស្ការចំពោះលោកគ្រូម្ចាស់មនិបាឡោជួនកកដានឹងសូមគោរពនមស្ការចំពោះបកណាជាម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលបានស្ដាប់នៅព្រះធម៌និងសូមចម្រើនពរចំពោះអលោកញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យចម្រើនព្រះជន្មបច្ច័យ4នានាវេលាឱកាសនេះអញ្ចឹងថ្ងៃនេះអស់លោកជាអិសរាធិបតីសម័យដើមទៀនប្រធានដើមបុណ្យក្រុមគ្រួសារកូនចៅនៃម្ចាស់ដើមទៀនប្រធានដើមបុណ្យគ្រប់រូបទាំងអស់បានប្រពន្ធធ្វើនៅកម្មវិធីបុណ្យចម្រើនព្រះជន្មដើម្បីជូនចំពោះលោកម្ដាយបានប្រពន្ធធ្វើកម្មវិធីបុណ្យបច្ច័យ4ដើម្បីជូនចំពោះលោកម្ដាយដែលនៅរស់រានមានជីវិតនាសម័យបច្ចុប្បន្ននេះហើយញាតិញោមសាធុសពបរះប្រុសស្រីទាំងអស់ក៏បានស្ដាប់ប៉ុណ្ណានៅធម្មកថាដ៏ប្លែករបស់លោកគ្រូម្ចាស់បានលើកយកមកដើម្បីបញ្ជាក់ចែកជូនដល់អស់លោកញាតិញោមពុទ្ធបរិស័ទប្រុសស្រីបានជាទីស្ដាប់ឃើញតែចិត្ត1ម៉ោងញាតិញោមប៉ុណ្ណាព្រះអង្គថាផ្លេចរឿងសម្ដែងធម៌ទេសនាក្រែ2បានផ្លេចរហូតក៏មិនអីដែរញាតិញោមព្រោះអាត្មាទៅវិញទៅទេក៏បានដែរប៉ុណ្ណាព្រោះជម្រាបត្រង់ញាតិញោមអត់ស្រួលខ្លួនទេអាត្មាណោះប៉ុណ្ណាសាលមិញអស់មួយផ្លោកឲ្យឡើងឡានមកហ្នឹងវិលរហូតញាតិញោមព្រោះបានលោកសម្ដែងម្នាក់ឯងក៏ល្អដែរប៉ុណ្ណាឥឡូវបញ្ជាក់ដើម្បីចូលរួមសម្ដែងជាមួយលោកគ្រូម្ចាស់ថ្ងៃនេះគឺព្រះអង្គលើកយកនៅពាក្យដែលអនាថបច្ចកៈព្រាមទូសួរចំពោះព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់កាលដែលព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតបុណ្យញាតិញោមអនាថបច្ចកៈព្រាមនឹងមានសក្តីសង្ស័យថាល្បីព្រះសម្មាសម្ពុទ្ធនឹងយូរហើយតើព្រះអង្គនឹងសម្ដែងតធរដែលជាប្រយោជន៍ព្រះអង្គដឹងតែហេតុដែលនាំឲ្យកើតប្រយោជន៍ហេតុដែលនាំឲ្យកើតសក្តីសុខតែប៉ុណ្ណឹងទេឬក៏យ៉ាងណាឬក៏ព្រះអង្គដឹងតែប៉ុណ្ណឹងប៉ុន្តែហេតុដែលមិនមែនជាប្រយោជន៍ហេតុដែលនាំឲ្យដល់នៅសក្តីវិនាសព្រះសម្មាសម្ពុទ្ធព្រះអង្គលោកអត់ដឹងនោះទេហើយដោយលោកគ្រូម្ចាស់ថាអញ្ចឹងញាតិញោមសភាពនៃអ្នកមិនធ្លាប់ថ្វាយបង្គំមិនធ្លាប់ចូលមកក្បែរព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់គឺធ្វើអាការៈមានការស្គាំស្គងបន្តិចញាតិញោមប៉ុន្តែថ្វាយបង្គំមិនចំថ្វាយបង្គំប៉ុណ្ណាអត់ចំថ្វាយបង្គំប៉ុន្តែមានអ្នកខ្លះញាតិញោមយើងសម័យបច្ចុប្បន្ននេះថ្វាយបង្គំវាសមហើយផ្អែមទៀតញាតិញោមបើអាត្មាធ្លាប់ជួបម្ចាស់ទៅបន់មួយទៅដល់ជួបបងប្រុសម្នាក់គាត់មកដល់ដីកុនក្រាថ្វាយបង្គំព្រោះផ្អែមាន់បន្តិចហើយនោះដល់គាត់អង្គុយបានមកសំទុះទៅគាត់មកទៀតដីកុនកណាភ្លេចមិញកណាថ្វាយបង្គំនៅឥឡូវកណាថ្វាយបង្គំម្ដងទៀតជួយខ្នែបញាតញោមលើកដៃហ្នឹងឲ្យខ្នែបបន្តិចមកសំទុះក្រោយមកទៀតដីកុនក្រាថ្វាយបង្គំណែបាន3ដងមួយផ្លែតរបស់គាត់មែនញាតញោមប៉ុណ្ណាអញ្ចឹងនេះគឺជាទំលៀមទម្លាប់មួយញាតញោមប៉ុណ្ណាជាទំលៀមទម្លាប់មួយហើយដោយលោកគ្រូម្ចាស់លោកនិយាយអំពីកូនជាអ្នកស្នងនៅព្រះពុទ្ធសាសនាញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ស្នងជាអ្នកជួយឧបត្ថម្ភព្រះពុទ្ធសាសនាមិនយូរប៉ុន្មានទៀតនោះទេ
នឹងត្រូវឃ្លាតចាកអំពីទីនេះទៅកាត់ចាប់គតិនៅក្នុងទីថ្មីទៀតអ្នកដែលមកជំនួសញាតិញោមគឺកុលបុត្រជំនាន់ក្រោយហួចបើកាលណាយើងមិនបានដឹកនាំកុលបុត្រជំនាន់ក្រោយឲ្យបានយល់ឲ្យបានជ្រាបច្បាស់ឲ្យយល់អំពីរបៀបនៃការថ្វាយបង្គំយល់នៃរបៀបនៃការធ្វើបុណ្យយល់នៃរបៀបនៃការរក្សាសិលសមាទានសិលឲ្យនៅទេយ្យវត្ថុផ្សេងផ្សេងធ្វើជាទានជាដើមនោះយើងអត់ប្រាប់យើងអត់បង្រៀនដល់បុគ្គលទាំងអស់នឹងនោះទេញាតិញោមព្រោះអត់បង្រៀនដល់ក្មេងជំនាន់ក្រោយទេនោះអញ្ចឹងសាសនារបស់យើងសាបសូន្យសាសនារបស់យើងអាប់អោនសាសនារបស់យើងដុនដាបហើយម្យ៉ាងវិញទៀតឧទាហរណ៍ដូចជាញោមធ្វើបុណ្យបច្ច័យ4បុណ្យតក្កិណានុប្បទានដើម្បីជូនចំពោះបុគ្គលអ្នកនៅរស់ក្តីដើម្បីឧទ្ទិសកុសលជូនចំពោះបុគ្គលអ្នកស្លាប់ក្តីយើងមកបន់មកតែខ្លួនយើងជាមនុស្សចាស់ចាស់យើងហាមក្មេងអត់ឲ្យមកជាមួយញាតិញោមដល់តែកូនយើងធំដល់តែចៅយើងធំអីចោះហេតុអីនាំគ្នាឆ្ងល់ហេតុអីបានជាកូននឹងមិនធ្វើបន់ឲ្យខ្ញុំបន់បច្ច័យ4ក៏មិនដែលឃើញធ្វើបន់ចម្រើនបជនក៏មិនដែលឃើញធ្វើនេះទោះមកពីណាញាតិញោមមកអំពីកូនឬក៏មកអំពីញាតិញោមមិននាំឲ្យគេកូនទាំងអស់ហ្នឹងទៅឃើញឲ្យកូននឹងចេះធ្វើបន់នេះមកអំពីខ្លួនយើងញាតិញោមយើងមិនឲ្យទៅធ្វើបន់ជាមួយណែនាំក្មេងទៅជាមួយនាំទៅប្រទេសដៃនាំក្មេងទៅជាមួយនាំទៅប្រទេសជើងទៀតធ្វើបន់មិនកើតប៉ុន្តែដល់ពេលគេអត់ធ្វើបន់ឲ្យខ្លួនតាំងបតោហែងមិនដឹងកាត់ទៅណាណែញាតិញោមច្រើនថាអញ្ចឹងហែងមិនដឹងកាត់ទៅណាទេមិនដូចអញសោះអញធ្វើបន់បច្ច័យ4ឲ្យម៉ែអញធ្វើបន់បច្ច័យ4ឲ្យឪអញអញធ្វើបន់តក្កិណានុប្បទានទៅឲ្យគាត់ចាហែងនឹងកាត់ទៅណាវាកាត់មកយើងនឹងញាតិញោមមកយើងមិនឲ្យទៅបន់ដូចជាញាតិញោមទម្លាប់កូនឲ្យជេរអញ្ចឹងហ៎ញាតិញោមនៅក្មេងហ៎កូនកូនឯងជេរឪមួយទៅហៅជេរថាម៉េចអាត្រូវគ្រាប់អាគេបាញ់ឬវាយក្បាលឪមួយទៅដល់ឲ្យកូននោះវាវាយតាមពិតមែនញាតិញោមទៀះដៃទាំងពីរអ្នកអូកូនខ្ញុំវាចេះណាស់វាចេះជេរឪវាចេះវាយក្បាលឪវាហើយដល់ឲ្យកូនធំញាតិញោមកូនធំវាមកចេះជេរឪមកចេះជេរម៉ែចេះទាត់ឪចេះទាត់ម៉ែតាំងបតោះកូនហែងដឹងកាត់ទៅណាឡូវកាត់ទៅណាញាតិញោមមិនកាត់ទៅម៉ែវាមិនកាត់ទៅឪវាអ្នកណាអ្នកបង្រៀនញាតិញោមមិនម៉ែអ្នកបង្រៀនមិនឪអ្នកបង្រៀនអាហ្នឹងមកវិញយើងទម្លាប់ញាតិញោមអញ្ចឹងសូមសំណូមពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់យើងធ្វើយ៉ាងណាយើងទម្លាប់កូនរបស់យើងយើងទម្លាប់ចៅរបស់យើងឲ្យចេះធ្វើបន់តាំងអំពីតូចមកញាតិញោមប៉ុណ្ណាចេះធ្វើបន់មកតាំងអំពីតូចមកប្រុសខួរក្បាលក្មេងតាមវិជាសាស្ត្រគេថាជាខួរក្បាលដែលទៅទេស្អាតប្រៀបដូចជាសិលឹកពណ៌សក្រដាសពណ៌សកណាត់ពណ៌សអញ្ចឹងញាតិញោមកាលណាបើយើងយកពណ៌ខ្មៅយកទៅប្រឡាក់វាជាប់ទៅដោយពណ៌ខ្មៅរួចបើកាលណាយើងយកពណ៌ក្រហមទៅប្រឡាក់វាដិតទៅដោយពណ៌ក្រហមយ៉ាងណាមិញនៅតូចបើយើងបង្រៀនឲ្យចេះធ្វើបន់ចេះដឹងគុណម្ដាយចេះដឹងគុណឪពុកចេះថ្វាយបង្គំព្រះថ្វាយបង្គំព្រះសង្ឃស្ដាប់ព្រះធម៌ទេសនានោះខួរក្បាលរបស់ក្មេងនោះវាដិតជាប់រហូតដល់ចាស់ញាតិញោមប៉ុណ្ណាឥឡូវថយក្រោយមកវិញសំដែងអំពីហេតុដែលមិនមែនជាប្រយោជន៍ព្រាមហ្នឹងទូសួរថាបើពិតព្រះអង្គដែលចម្រើនឥឡូវនេះព្រះអង្គដឹងអំពីហេតុមានប្រយោជន៍ហើយខ្ញុំព្រះអង្គចង់ទូសួរចំពោះព្រះអង្គថាហេតុមិនមានប្រយោជន៍មានទេព្រះអង្គឬក៏ព្រះអង្គជ្រាបតែម្យ៉ាងមិនអាចជ្រាបទាំងពីរយ៉ាងបាន
ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាមនីលព្រាហ្មណ៍តថាគតជ្រាបទាំងហេតុមានប្រយោជន៍ជ្រាបទាំងហេតុមិនមានប្រយោជន៍អញ្ចឹងខ្ញុំព្រះអង្គសូមសួរថាហេតុមិនមានប្រយោជន៍នោះយ៉ាងម៉េចខ្លះទៅព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គលើកជាគាថាញាតិញោមព្រះអង្គលើកថាហេតុមិនមានប្រយោជន៍មាន6យ៉ាងទី1ដេកថ្ងៃទី2ខ្ជិលច្រអូសទី3កាចទី4ដេកយប់ឆាប់ចូលដេកក្រនឹងភ្ញាក់ទី5ទៅកាន់ទីដាច់ស្រយាលតែម្នាក់ឯងទី6កិរិយាចូលទៅសេពជាមួយប្រពន្ធនៃបុគ្គលដតីមនាលព្រាមហេតុទាំង6យ៉ាងនេះអ្នកចូលប្រព្រឹត្តចោះនឹងមិនមែនជាប្រយោជន៍ដល់អ្នកទេនឹងនាំឲ្យអ្នកដល់នៅសេចក្តីវិនាសមិនខានឡើយញាតិញោមអញ្ចឹងព្រះអង្គទ្រង់សម្ដែងបញ្ជាក់ថាហេតុដែលមិនមែនជាប្រយោជន៍ហេតុមិនមែនជាសេចក្តីចម្រើនដល់ញាតិញោមគឺមាន6យ៉ាងហ្នឹងឥឡូវទី1ដេកថ្ងៃញាតិញោមធ្លាប់សម្រានថ្ងៃទេញាតិញោមធ្លាប់ហើយដឹងតែសម្រានហ្នឹងព្រះលោកថាអត់ប្រយោជន៍ទេហើយអត់ដឹងឯងមើលទៅណោះទៅតែដឹងឯងដឹងយំណោះទៅតែលឺអាត្មាសំដែងវិញហ្នឹងដឹងវិញហ្នឹងអញ្ចឹងអាហេតុទី1ញាតិញោមសម្រានថ្ងៃហ្នឹងលោកថាអត់មានប្រយោជន៍អីដល់យើងនោះទេញាតិញោមណាទី2ខ្ជិលច្រអូសសភាពនៃបុគ្គលអ្នកខ្ជិលច្រអូសធ្វើការងារផ្សេងផ្សេងធ្វើការងារស្រែចម្ការច្បារដំណាំដកស្ទូងឬក៏ធ្វើជាកម្មករឬក៏ធ្វើការងារផ្សេងផ្សេងតាមក្រុមហ៊ុនស្ថាប័នរដ្ឋអង្គការគ្រប់ទីកន្លែងទាំងអស់កាលណាបើយើងខ្ជិលច្រអូសគេមិនដែលជ្រើសរើសយកបុគ្គលខ្ជិលច្រអូសទៅធ្វើការងារទេញាតិញោមគេរកបុគ្គលណាដែលឧស្សាហ៍បុគ្គលណាដែលវៃឆ្លាតបុគ្គលណាដែលឆ្លៀវឆ្លាសនៅក្នុងការងារទៅគេជ្រើសរើសបុគ្គលនឹងឯងយកទៅធ្វើប៉ុណ្ណាព្រោះបុគ្គលណារវល់តែអាំងតែក្តៅណាស់ឃ្លានណាស់ល្ងាចណាស់ព្រឹកណាស់ត្រជាក់ណាស់ជាដើមនោះបុគ្គលនឹងឯងលោកឲ្យឈ្មោះថាជាបុគ្គលខ្ជិលច្រអូសហើយបើកាលណាជាបុគ្គលខ្ជិលច្រអូសដូច្នោះលោកសំដែងថាមិនមែនជាហេតុមានប្រយោជន៍នោះទេហើយមិនមានបុគ្គលណាមួយត្រូវការបុគ្គលខ្ជិលច្រអូសញាតិញោមដូចជាញាតិញោមចង់មានទ្រព្យសម្បត្តិញាតិញោមចង់បានបុណ្យកុសលញាតិញោមចង់បានសេចក្តីសុខប៉ុន្តែញាតិញោមមិនស្វែងរកទ្រព្យញាតិញោមមិនធ្វើបុណ្យកុសលញាតិញោមមិនសាងសន្សំនូវហេតុដែលនាំឲ្យដល់នូវសេចក្តីសុខទេនោះក៏មិនបានដោយសក្តីប្រាថ្នារបស់ញាតិញោមដែរញាតិញោមចង់បានសុខមួយថ្ងៃមួយថ្ងៃដេកតបណ្ណព្រះហើយព្រះឲ្យសក្តីសុខខ្ញុំផងឲ្យសក្តីចម្រើនខ្ញុំផងឲ្យកូនខ្ញុំវាសុខផងឲ្យកូនខ្ញុំវាចម្រើនផងតែយើងមិនគោរពមិនប្រតិបត្តិនោះក៏មិនបានដែរញាតិញោមយើងដេកតបណ្ណយ៉ាងម៉េចក៏មិនបានដែរបើបន់បានគ្រប់គ្នាអញ្ចឹងញាតិញោមទាំងអស់មិនបាច់ធ្វើបន់ទេមួយថ្ងៃមួយថ្ងៃមិនបាច់ធ្វើការងារទេមិនបាច់រោទ្រាប់ទេអង្គុយតបន់បានឯញាតិញោមឥឡូវសួរម្ចាស់គេអាឋានកន្លែងនេះសួរតើគាត់អង្គុយបន់ឯមិនបានផ្ទះប៉ុណ្ណឹងញាតិញោមអីអត់ទេគាត់ខំធ្វើការងារសពគ្រប់បែបយ៉ាងទាំងអស់ទាំងការងារលក់ចេញទិញចូល
ការងារស្រែចម្ការច្បារដំណាំក៏គាត់ខំប្រឹងប្រែងធ្វើការងារទើបទទួលបានប្រយោជន៍មកដល់គាត់មានផ្ទះសម្បែងមានឡានមានវិឡាមានសពគ្រប់បែបយ៉ាងទាំងអស់ដោយសារតែគាត់មានការខ្នះខ្នែងធ្វើនៅការងារញាតញោមប៉ុណ្ណាធ្វើនៅការងារព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាឧទ្ធានវតោសតិមតោសច្ចៈកាមសនិសម្មការណោសញ្ញតសច្ចៈធម្មជីវិណោអបមត្តសយសោវិវត្តតិយុះក្តីលៀបក្តីទ្រព្យសម្បត្តិក្តីកើតឡើងបានដល់បុគ្គលណាដែលមានសេចក្តីខំប្រឹងប្រែងក្រាស់ក្នែងធ្វើការងារតែប៉ុណ្ណោះនោះទេมันកើតមានដល់បុគ្គលអ្នកដែលមិនខំប្រឹងប្រែងធ្វើការងារมันកើតមានដល់បុគ្គលអ្នកដែលខ្ជិលច្រអូសនោះឡើយញាតិញោមនេះសេចក្តីទី2បុគ្គលខ្ជិលច្រអូសបុគ្គលនឹងឯងជាអ្នកมันមានសេចក្តីចម្រើននោះទេបុគ្គលខ្ជិលច្រអូសបុគ្គលនោះឯងរមែងវិនាហេតុទី2ហេតុទី3កាចញាតិញោមជេគេញាច់ញាច់ទៅសួរតែអ្នកដែលជេនេះញាតិញោមប្រៀបធៀបដូចជាលេខផ្ទុះអញ្ចឹងជាលឺតភងផាំងភងផាំងមិនដែលឃើញមានគ្រោះថ្នាក់ដល់បុគ្គលណាសោះប៉ុណ្ណាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា